ជម្រាបសួរបាទ all team subscriber អាចារ្យ single ទាំងអស់គ្នានៅក្នុងវីដេអូនេះដែរគឺខ្ញុំទៅលេងក្រុងព្រៃវែងហើយខ្ញុំក៏បានផ្តិតយកទិដ្ឋភាពមួយចំនួនមិនទាំងស្រុងទេគឺយកមកចងក្រងជាវីដេអូនេះចែកជូនទៅដល់អ្នកទាំងអស់គ្នាបានឃើញពីសកម្មភាពនៅក្រុងព្រៃវែងអញ្ចឹងដើម្បីចង់ដឹងថាសកម្មភាពនោះយ៉ាងណាយើងទៅទស្សនាទាំងអស់គ្នាហើយនឹងមួយទៀតខ្ញុំសូមខន្តីភ័យទោសទុកជាមុនគឺវីដេអូនេះគឺសំឡេងស៊ីនគឺស្ដាប់អត់បានទេដោយសារតែរញ៉េរញ៉ៃពេកអញ្ចឹងហើយខ្ញុំក៏បញ្ចូលសំឡេងតាមក្រោយហើយក៏សូមខន្តីភ័យទោសផងនៅរាល់កំហុសឆ្គងផ្នែកសំឡេងនិងផ្នែកមួយចំនួនទៀតដោយសារតែនេះគឺជាការថតវីដេអូ vlog ទី1របស់ខ្ញុំអញ្ចឹងហើយខ្ញុំអត់សូវមានបទពិសោធន៍ក្នុងការថតទេអញ្ចឹងបើសិនជាមានកង្វះខាតអីក៏សូមខន្តីទុកជាមុនអញ្ចឹងមកខាត់ពេលយូរគឺយើងទៅតាមដានពីសកម្មភាពទីនោះទាំងអស់គ្នានឹងហើយអ្នកទាំងអស់គ្នាឥឡូវហ្នឹងខ្ញុំបានមកដល់សាលាហើយដោយសារតែលោកគ្រូគាត់បានប្រកាសថាឲ្យមកពិនិត្យឈ្មោះប៉ុន្តែឥឡូវហ្នឹងគឺអត់ទាន់ឃើញមានលោកគ្រូម្នាក់ទេហើយពួកខ្ញុំគ្នាច្រាគ្នាខ្ញុំទាំងអស់គ្នាហ្នឹងថ្នាក់ទី12បានមកឈរចាំនៅហ្នឹងអង្គុយនៅហ្នឹងតែអត់ទាន់ឃើញគ្រូមកទេអត់ដឹងថាលោកគ្រូគាត់ហៅមកហ្នឹងហៅមកមានការប្រតិបត្តិឬមួយក៏អត់ទេហើយបន្ទាប់ពីយើងចេញទៅពីហ្នឹងទៅគឺយើងទៅក្រុងព្រៃវែងតែម្ដងឥឡូវហ្នឹងគឺយើងបានមកដល់ស្ពានលឿងហើយហើយក្រុមពួកខ្ញុំហ្នឹងគឺខ្ញុំទៅមុនគេខ្ញុំចេញពីសាលាខ្ញុំមកម៉ោង9ហើយអត់ដឹងថាពួកម៉ាក់ខ្ញុំមិត្តភក្តិខ្ញុំគាត់មកម៉ោងប្រហែលទេអញ្ចឹងឥឡូវយើងបានមកដល់ស្ពានលឿងនេះក្រោមស្ពានលឿងហើយឥឡូវហ្នឹងគឺយើងបានទៅដល់គោលដៅរបស់យើងហើយគឺយើងបានមកដល់ជីក្រុងព្រៃវែងហើយផ្លូវនេះគឺជាផ្លូវជាលេខ1ដែលយើងចូលទៅក្នុងក្រុងកាលពីឆ្នាំមុនខ្លងទ្វារគឺគេធ្វើនៅម្ដុំនឹងឯងអ្នកនរគ្នាគឺធ្វើនេះនៅខាងមុខតិចទៀតហ្នឹងហើយគឺគេធ្វើខ្លងទ្វារម្ដុំហ្នឹងប៉ុន្តែឥឡូវខ្ញុំមិនដឹងថាគេធ្វើនៅណាទេហ្នឹងហើយឥឡូវអ្នកនរគ្នាយើងបានមកដល់កន្លែងលីលបែងហើយតែមុនមិញនេះគឺថាគេបិទច្រកច្រើនពេកគឺខ្ញុំជិះវៀងទៅដល់ខាងជើងក្រុងហើយចូលមកតាមចង្ពមវិញឥឡូវនេះយើងមកមើលយើងមកទស្សនាលីលបែងជាព្រៃវិញគឺខ្ញុំថតបានតិចទេអ្នកនរគ្នាកន្លែងហ្នឹងដោយសារតែកាមេរ៉ាខ្ញុំវាអត់ដឹងថៃវាអស់ថ្មបែកដាផ្លូវខ្ញុំក៏យកទៅសាក់ថ្មហើយមើល3នាក់ខាងក្រោយនោះមុនដំបូងគាត់នៅដល់ឡាយពីគ្នាតែដល់ពេលយូរទៅបែរជាបដាបាល់ចូលគ្នាឥឡូវនេះបងម្នាក់នេះគាត់បានឈ្នះហើយគាត់បានបដាបាល់ដល់ទីហើយបន្ទាប់ពីចេញពីហ្នឹងទៅខ្ញុំក៏បានដើរទៅផ្ទះមិត្តភក្តិខ្ញុំហើយនេះគឺខ្លោងទ្វារអូអ្នកទាំងអស់គ្នាគឺខ្លោងទ្វារគឺគេមកធ្វើនៅកណ្ដាលក្រុងវិញហើយចំណែកនេះគឺប៊ូតរបស់អ្នកលក់ដែលគេបានដាក់លក់នៅហ្នឹងមានលក់ដូចជាមួកដូចជាញោមទៅសំភារៈប្រើប្រាស់ទូទៅមិនថាសំភារៈអីក៏គេអាចយកមកទីមកតាំងទីពណ៌នៅកន្លែងហ្នឹងបានដែរហើយចំណែកឯប៊ូតមួយនេះគឺជាប៊ូតរបស់ស្រុកព្រៀមចរផ្នែកកសិកម្មធម្មជាតិហើយមកដល់នេះដែរគឺប៊ូតហ្នឹងដូចជាមានតែ12ស្តង់តែគឺមានគ្រប់ស្រុកដែលមានស្រុកដូចជាស្រុកព្រៀមរបន្ទាប់មកស្រុកពីរាំងហើយនៅខាងមុខមួយទៀតគឺស្រុកព្រៀមចរដែលគេយកផ្លែពោតយកមកតាំងហើយបន្ទាប់មកទៀតមានដូចជាស្រុកកំពង់ត្បែកបន្ទាប់ទៅទៀតដូចជាស្រុកកជ្រៀចហើយបន្ទាប់ទៅទៀតស្រុកមេសាំងហើយទៅខាងមុខទៀតអត់ដឹងថាស្រុកអីដែរខ្ញុំមើលអត់ឃើញដែរ
យើងមានស្រុកមានក្រុងកំពង់លាវអីមានគ្រប់ស្រុកហើយឥឡូវហ្នឹងដល់ពេលដែលខ្ញុំមកហូបបាយថ្ងៃហើយជាមួយមិត្តភក្តិខ្ញុំក្រុមការងារហ្នឹងគឺនៅជុំគ្នានៅហ្នឹងគឺយើងមកហូបបាយថ្ងៃជុំគ្នាហើយបន្ទាប់ពីហ្នឹងមកគឺយើងទាំងហែប៉ុន្តែសូមអភ័យទោសផងអ្នកទាំងអស់គ្នារូបកន្លែងហ្នឹងអត់សូវច្បាស់ដោយសារខ្ញុំប្រើខេការពីទឹកហើយខ្ញុំអត់បានចូលទាំងហែទេដោយសារតែខ្ញុំមកនេះអត់មានបំណងថាមកទាំងហែគេទេតែខ្ញុំមានអាវនឹងគេដែរហើយឥឡូវហ្នឹងគឺខ្ញុំបានដើរទៅរកមិត្តភក្តិខ្ញុំប្រហែលអ្នកទៀតដែលអត់ដឹងថាគាត់នៅណាទេហើយទេទៅគាត់ក៏ចូលដែរអត់ដឹងថាគាត់នៅណាទេឥឡូវហ្នឹងមានតែយើងទៅដើររកគាត់ទេព្រោះថាដឹងគាត់នៅត្រង់ណាទេក៏ចូលណាត់គ្នាហើយណាត់គ្នាថាពេលម៉ោងមកជុំគ្នាមកកន្លែងស្តង់ស្រុកប៉ុន្តែដល់ពេលមកឥឡូវស្រាប់តែអត់ឃើញអញ្ចឹងតែដឹងថាត្រូវទៅណាវិញទៀតហើយចំណែកនៅខាងមុខនោះគឺស្ដូកគាត់អ្នកទាំងអស់គ្នាគឺគេកន្លែងដែលតំបន់គេហៅថាតំបន់ត្រជាក់ចិត្តហ្នឹងគេធ្វើនៅបរិវេណស្ដូកហ្នឹងឯងឆាកតន្ត្រីនៅនឹងមួយហើយនៅកន្លែងបដាលនោះនៅខាងនោះគឺមានមួយទៀតឥឡូវនោះគឺខ្ញុំបានមកជួបមិត្តភក្តិខ្ញុំហើយនេះគឺគាត់ហ្នឹងចូលចិត្តលេងសើចច្រើនណាពីអ្នកគាត់នេះហ្នឹងចូលចិត្តលេងសើចច្រើនមានពួកគាត់សុបាយម្យ៉ាងដែរដល់ពេលអត់ពួកគាត់ទៅមានអារម្មណ៍ថាយ៉ាងម៉េចទេអត់សូវសុបាយហើយចេញពីហ្នឹងទៅពួកយើងក៏បានចូលទៅរួមនេះអ្នកទាំងអស់គ្នាបានឃើញទស្សនភាពហើយគឺដោយសារតែបាញ់ទឹកពេកចឹងហើយវីដេអូគឺថាមើលទៅដូចឃើញចាំងថ្ងៃតែតាមប្រត់ចាំងទេតែដល់ពេលបាញ់ទឹកមកចឹងទៅវាផ្លាតលឺថាឡានទឹកគឺប្រចាំរហូតអ្នកទាំងអស់គ្នាចេញអស់មួយចូលមួយអស់មួយចូលមួយគឺខ្ញុំដើរកន្លងហ្នឹងគឺថាខ្ញុំសើមជោគហើយកាមេរ៉ាបើសិនជាកុំតើបានខេះការពារទឹកហ្នឹងមិនដឹងជាយ៉ាងណាគឺគាត់ឆ្នាំនេះគឺលេងអត់ប្រកាន់គ្នាទេគឺថាបាញ់តែម្ដងខ្ញុំស្ដាយខ្ញុំបានទិញកភ្លើងទៅបើបានទិញកភ្លើងពីនេះទៅស្រួលហ្មងទៅដល់ហ្នឹងសុបាយហើយបើយើងទៅរកទិញនៅក្រុងព្រៃវែងថ្លៃគឺកភ្លើងមួយបើយើងទិញនៅផ្សារធម្មតាយើងតែ 25,000 រៀលទេប៉ុន្តែដល់ពេលទៅដល់នោះ20ដុល្លារអញ្ចឹងខ្ញុំជឿទិញតែម្ដងគឺថាក្រុមការងារជាមួយនឹងប្រជាពលរដ្ឋយើងមកពីគ្រប់ទិសទីនេះគឺលេងជាមួយគ្នាអត់មានប្រកាន់ទេគឺយើងលេងដោយភាពថ្លៃថ្នូរសบายជាមួយគ្នាហើយឥឡូវហ្នឹងខ្ញុំបានដើរចាប់ដើមដើរចូលទៅក្នុងវងចង់ដឹងថាសบายយ៉ាងណាទៅក្នុងវងថាមនុស្សច្រើនមែនតើអ្នកទាំងអស់គ្នាបើតាមខ្ញុំស្មាននៅកន្លែងស្ដូកហ្នឹងគ្រាន់តែខ្ញុំស្មានអត់និយាយមកប៉ាវៀនខេតហ្មងឯងអត់និយាយមកប៉ាវៀនក្រុងឯងគឺខ្ញុំនិយាយតែមកមុខស្ដូកហ្នឹងទេបើតាមខ្ញុំស្មានផែជីខ្ទង់5,000អ្នកជាងព្រោះថាច្រើនមែនតើខ្ញុំដើរឡើងណែនអត់មានផ្លូវចូលទេថារុកទៅតែម្ដងមិនមែនតែប៉ារវេនរួមទេគឺថានៅក្នុងប៉ារវេនព្រៃវែងក្រុងក្នុងវត្តសំសម័យនៅជុំវិញហ្នឹងគឺថាណែនមកដូចជានៅកន្លែងនេះកន្លែងពុនដាអ្នកនរអង្គគ្នាខ្ញុំឃើញកូនណែនណែគឺគេណែនដើរលេងណែនតែម្ដងហើយស្មានហ្នឹងនៅកន្លែងសង្វៀនខ្វែខ្វៃក៏អត់មានទេតោះតែប្រហែលជាយប់មកបន្តិចទៀតអត់មានឥឡូវហ្នឹងយើងបានចេញមកក្រៅវិញដោយសារតែនៅក្នុងនឹងដូចជារៀងហប់ទៅបិទជាក់មែនប៉ុន្តែតាមនោះច្រើនទៅមានអារម្មណ៍តែរៀងហប់បន្តិចយើងក៏ដើរចេញមកក្រៅណាមួយយើងក៏រំរងចុកជើងយ៉ាងណាហើយក៏ចេញមកក្រៅតែមិត្តភក្តិខ្ញុំមិនដឹងថាគាត់ទៅណាអស់ទៀតទេព្រោះថាដើរបាយគ្នាទៀតហើយខ្ញុំដើរថតវីដេអូគាត់អត់ថតដល់អញ្ចឹង
អត់ដឹងថាគាត់ទៅណាទេគ្នាខ្ញុំណាត់ទៅពីនេះទៅច្រើនណាស់ថាប្រហែលជាចូលខ្ទង់ចិត្តសាស្ត្រសំណាក់ដែរប៉ុន្តែដល់ពេលទៅដល់ហ្នឹងអត់ដឹងទៅណាហើយលីងដល់ពេលដើរច្រើនពេលខ្ញុំនឹងច្រើនរកគ្នាអត់ឃើញឥឡូវចេញមកដល់ប្រហើយបានជួបក្រុមការងារយើងម្នាក់គាត់បានបង្ហោះដ្រូនឡើងបង្ហោះដ្រូនថតយកសកម្មភាពកន្លែងយើងរួមមិញហ្នឹងឥឡូវនេះដ្រូនវាបានចាប់ដើមឡើងទៅហើយបានចាប់ដើមឡើងហើយគេផ្ដិតយកសកម្មភាពហ្នឹងបើសិនជាអ្នកទាំងអស់គ្នាចង់ឃើញឡើងវិញយើងកំភ្លេចចូលមក page របស់សង្គ្រាមព្រៃវែងគឺឃើញហើយឥឡូវហ្នឹងគឺខ្ញុំបានមកដល់ក្នុងបរិវេណសាលាព្រៃវែងក្រុងគឺថាមនុស្សច្រើនមែនតើអ្នកទាំងអស់គ្នាឥឡូវហ្នឹងគឺយើងបានដើរទៅកន្លែងរួមវិញហើយហើយនៅក្នុងបរិវេណព្រៃវែងក្រុងហ្នឹងគេមានទីពណ៌កន្លែងក្បាច់គុនរបស់កតោគេមានធ្វើរបៀបផ្ទះបុរាណយើងដាក់តាំងហ្នឹងហើយគេមានមកបរិវេណហ្នឹងគឺមានលបាយជាប្រៃហើយនឹងស្តង់របស់គ្រប់ខេត្តគ្រប់ស្រុកសំទុះអ្នកទាំងអស់នេះគ្រប់ខេត្តគ្រប់ស្រុកមានស្រុកពីមចោពីមរមេសាកំពង់តបែកពីមរាំងបាភ្នំកំចាយមាសធើកណ្ដាលជ្រៀកប្រៃវែងនឹងស្រុកនឹងស្តង់របស់ស្ថាប័នផ្សេងផ្សេងទៀតឥឡូវហ្នឹងយើងបានមកឈរកន្លែងកន្លែងរបស់កតោប៉ុន្តែស្មាននឹងគឺក្រុមវកតាគាត់បានទៅកន្លែងគាត់វិញអស់ហើយគឺគេសំដាយទៅព្រឹកទេឥឡូវហ្នឹងយើងបានដើរទៅកន្លែងគេដាក់ថាខ្ញុំស្រឡាញ់ព្រៃវែងនេះរូបបេះដូងដាក់ស្រឡាញ់ហ្នឹងខ្ញុំបានដើរទៅរកមិត្តភ័ក្តិខ្ញុំមកសាទៀតហើយព្រោះថាដឹងគាត់ទៅដល់ណាទៀតទេឥឡូវហ្នឹងយើងបានជួបហើយយើងក៏ដើរចូលទៅកន្លែងរំវិញឥឡូវនេះមិត្តភ័ក្តិខ្ញុំគឺគាត់កំពុងតែកាន់កភ្លើងតម្រង់រកខ្ញុំហើយបាទនេះសំណាងដោយសារតែកាមេរ៉ាមានខេះកំអីត្រូវសើមអស់ហើយឥឡូវនេះយើងបានដើរកន្លងនឹងថាបំរុងចូលប៉ុន្តែខ្ញុំប្រហែលជាមិនចូលទេឲ្យតែមិត្តភ័ក្តិចូលទេខ្ញុំដើរថតពីខាងក្រៅព្រោះថាបើសិនជាចូលទៅក៏មកខ្ញុំស្ពាយណាត្រូវសើមអស់នៅឯវ៉ាន់នឹងច្រើនឥឡូវនេះគឺខ្ញុំនៅតែខាងទេអត់ទាន់ចូលទៅក្នុងទេថាសុបាយមែនតើអ្នកទាំងអស់គ្នាអាងទឹកនោះដោយសារតែខាងភេទជ្ជៈគាត់ឧបត្ថម្ភឲ្យខាងជីផាមិនមែនប្រម៉ូទទេប៉ុន្តែគាត់ថាយើងឃើញគាត់ឧបត្ថម្ភឲ្យខ្ញុំគាត់ថាអញ្ចឹងទៅឥឡូវហ្នឹងខ្ញុំបានដើរមកខាងលិចវងរំបាទក៏ឯចិត្តដល់ឡានទឹកគេហើយបាទឥឡូវនេះខ្ញុំបានមកដល់កន្លែងឡានទឹកហើយគឺឡានទឹកគឺនៅក្រោយខ្នងខ្ញុំតែម្ដងថាបាញ់ទឹកហ្នឹងគឺត្រជាក់ស្រួលមែនតើអ្នកទាំងអស់គ្នាថាពួកគាត់សុបាយមែនតើទាំងចាក់ទាំងក្មេងទាំងស្រីទាំងប្រុសថាមកគ្រប់ទិសទីគ្រប់ស្រុកមានអ្នកខ្លះគឺឆ្លងខេត្តមកទៀតអ្នកទាំងអស់គ្នាឆ្លងខេត្តមកដើម្បីលេងសប្បាយជាមួយជនជាតិខ្មែរយើងជាមួយនឹងការសាមគ្គីរវាងជនជាតិយើងដើម្បីបង្កើតសង្គ្រាមនេះឡើងខ្ញុំចង់ឲ្យមានអញ្ចឹងជារៀងរាល់ឆ្នាំអ្នកទាំងអស់គ្នាដោយសារតែធ្វើអញ្ចឹងទៅបង្ហាញពីភាពសាមគ្គីមួយហើយក៏ដូចជាយើងប្រោលឱកាសឲ្យក្មេងៗចំនួនក្រោយយ៉ាងទៅគាត់បានធ្វើការងារសង្គមដូចជាក្រុមការងារហ្នឹងគឺគាត់អត់មានបានលុយទេអ្នកនរនេះគឺការស្ម័គ្រចិត្តមកចូលធ្វើចូលធ្វើក្រុមការងារមាននឹងក្រុមសន្តិសុខមាននឹងក្រុមបរិស្ថានអីសម្អាតគឺស្ម័គ្រចិត្តទាំងអស់ឥឡូវហ្នឹងគឺគេកំពុងតែរៀបចំដង្ហែប៉ុន្តែខ្ញុំអត់បានដង្ហែគេទេ
ហើយខ្ញុំក៏ប្រហែលជាអត់បាននៅក្នុងហែដែរអ្នកនរគ្នាដោយសារតែម៉ោងវា3ជាងហើយអញ្ចឹងតែខ្ញុំអត់បាននៅក្នុងហែទេហើយនៅខាងឆ្វេងដៃមិញហ្នឹងគឺគេកំពុងតែក្រាលព្រំដើម្បីដង្ហែក្បួនសសយកដែលមាន12ស្រុកមកដង្ហែហ្នឹងខ្ញុំអត់ដឹងថាក្បួននេះខ្លះទេព្រោះថាខ្ញុំអត់បានទៅកន្លែងគេរៀបចំផងបើឆ្នាំមុនមានច្រើនអ្នកទាំងអស់គ្នាមានក្រុមអំទូកមានក្រុមជាច្រើនទៀតដែលខ្ញុំចាំអត់អស់ទេប៉ុន្តែឆ្នាំទៅខ្ញុំក៏អត់បានចូលដង្ហែគេដែរគឺខ្ញុំកងសកួរឥឡូវហ្នឹងគឺខ្ញុំបានដើរទៅរកមិត្តភក្តិខ្ញុំទៀតហើយឥឡូវនេះគឺថាប្លង់ហ្នឹងខ្ញុំសុំទោសផងអ្នកទាំងអស់គ្នាដោយសារតែប្លង់ហ្នឹងឲ្យមិត្តភក្តិខ្ញុំគាត់ជាអ្នកកាន់កាមេរ៉ាហើយក៏ជាប្លង់ចុងក្រោយដែរមិត្តភក្តិខ្ញុំគាត់ថតរត់ទៅស្រីស្រីទេគាត់អត់ចេះកាន់កាមេរ៉ាអញ្ចឹងរៀងញ៉េញ៉ៃបន្តិចគឺគាត់ដើរកាន់តែកាមេរ៉ាថតរត់ទៅណាស្រីណាស្អាតស្អាតទេនឹងហើយអ្នកទាំងអស់គ្នាបើសិនជាមានកំហុសឆ្គងឬក៏មានកង្វះខាតត្រង់ប្រការណាមួយក៏សូមអ្នកទាំងអស់គ្នាខន្តីអភ័យទោសផងដោយសារតែដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងគឺវីដេអូនេះគឺជា vlog ទី1របស់ខ្ញុំអញ្ចឹងខ្ញុំអត់សូវមានចែកទេក្នុងការថតទេអញ្ចឹងបើសិនជាមានពាក្យពេចន៍ណាមិនសមរម្យឬក៏ខ្ញុំថតទៅមិនបានល្អក៏សូមខន្តីអភ័យទោសផងព្រោះថានេះគ្រាន់តែជាការថតដើម្បីឲ្យអ្នកទាំងអស់គ្នាបានឃើញពីសកម្មភាពមួយចំនួនហើយចំណែករឿងមួយទៀតដែលខ្ញុំចង់និយាយនោះគឺរឿងបរិស្ថានតែម្ដងអ្នកទាំងអស់គ្នាយើងជួយសម្អាតទាំងអស់គ្នាដូចនៅក្នុងកម្មវិធីសង្គ្រាមព្រៃវែងហ្នឹងគឺខ្ញុំសូមសរសើរមែនទែនគឺគ្នាយើងដែលបានចូលហ្នឹងគឺគាត់មានគឺគាត់ញ៉ាំហើយគឺគាត់អត់បោះចោលប្រេះប្រាស់ហើយគឺគាត់សម្អាតឬនឹងហើយនិយាយខុសរហូតអ្នកទាំងអស់គ្នាគឺគាត់សម្អាតហើយនឹងគាត់យកទៅបោះចោលកន្លែងសំរាមដែលគេឲ្យបោះចោលគាត់ច្រកថង់ហើយគាត់ដាក់ធុងសំរាមអញ្ចឹងហើយគឺអស់ហើយអ្នកទាំងអស់នេះមានតែប៉ុណ្្នឹងឯងហើយបើសិនជាអ្នកទាំងអស់នេះចូលចិត្តកុំភ្លេចចុច like ចុច share ហើយនឹង subscribe channel ខ្ញុំបាទមួយផងជម្រាបលា